រៀងរាល់ថ្ងៃម៉ោងបាយគ្រាន់តែការចំណាយពេលវេលាជិះទៅរកចំណតហ្នឹងណាសឹងតែអស់ម៉ោងបាត់ទៅហើយទៅណាក៏ចំណតពេញពេលរកបានចំណតចប់ដល់មកទៅធ្វើការវិញបាត់បើមានអីជួយឬចំណតនោះមួយមិនដឹងល្អមិនទេ។ គម្រោងប្រព័ន្ធស្វែងរកចំណតកម្ពុជាជាគម្រោងដែលបង្កើតឡើងដើម្បីផ្ដល់ព័ត៌មានជាក់ស្ដែងអំពីកន្លែងចំណតរថយន្តនៅប្រទេសកម្ពុជាដើម្បីផ្ដល់ភាពងាយស្រួលដល់សាធារណជនក្នុងការស្វែងរកចំណតនិងចូលរួមកាត់បន្ថយការកកស្ទះចរាចរណ៍។ កម្មវិធីទូរស័ព្ទដៃ Campark នេះត្រូវបានអភិវឌ្ឍនិងដាក់ឲ្យសាធារណជនប្រើប្រាស់ដោយឥតគិតថ្លៃសម្រាប់ស្វែងរកចំណតដែលទំនេរនៅក្នុងប្រទេសកម្ពុជាដោយចាប់ផ្ដើមដំបូងនៅរាជធានីភ្នំពេញ។ អ្នកអាចធ្វើការស្វែងរកមើលចំណតដែលមាននៅជិតលោកអ្នកបានយ៉ាងងាយស្រួលដោយគ្រាន់តែចុចលើឬធ្វើការ search រកទីតាំងចំណតដែលលោកអ្នកចង់ទៅ។ Campark មានតួនាទីប្រាប់អំពីកន្លែងចំណតដែលមាននៅទីតាំងនោះព្រមទាំងបំពាក់ជាមួយនឹងមុខងារ Navigation ជាមួយគ្នារួចផងដែរ។ ជាមួយ Campark App អ្នកអាចស្វែងរកចំណតរថយន្តនៅកន្លែងដែលអ្នកចង់ទៅឬស្វែងរកទីតាំងចំណតនានាទូទាំងរាជធានីភ្នំពេញទុកជាមុននិងដោយឥតគិតថ្លៃ។ Parking is easier with Campark.